គ្រួសារយើងរីករាយទស្សនាដូចតទៅបាទ ថ្ងៃនេះបានចេញមុនគេម្ដងអើយធុញធុញមែនតើហ្មងអញនិយាយចង់ឈឺក្បាលទៀតហ្នឹងណាលុះតែឃើញគ្រួសារគេហ្នឹងណាប្រពន្ធប្រច័នប្តីតែនេះអត់ទេនិយាយពីថាប៉ាខ្ញុំវិញអូប្រច័នប្រពន្ធដល់ហើយគាត់តែឃើញគាត់តែឃើញម៉ាក់ខ្ញុំស្លៀកពាក់ស្អាតបាតអីបន្តិចណាសួរទៅនេះទៅនោះដេញដោនិយាយពីថាដូចកំមុំកន្លោះចឹងរាល់ថ្ងៃហ្នឹងសង្សារគ្នាអីហ្នឹងប្រច័ននោះប្រច័នអើយមិនដែលឃើញណាគេដូចប៉ាខ្ញុំទេខូចចិត្តអីបន្តិចតួចហ្នឹងសិតអាដៃអាអីអូយចាប់ហ្មងណាបាយហៅអី ម្នាក់សួរទេ សួរទៀតអើឃើញមុខសួររហូត គួយចុះអត់មានរឿងល្បិចជាមួយម៉ែឯងទេណាប្រាប់ឲ្យហើយប្រាប់ប៉ាត្រង់ ប្រាប់អីគេ ម៉ែមានប្រុសអត់ មានម៉ាក់មានតា អាណាគេ ប៉ាឯងហ្នឹងប៉ាឯងមិនប្រុសហី ធូរបន្តិចវៃ ចេះប្លែកប៉ាជឿមែន គេគេលេងហើយគេបើកលុយមុនដល់ចេញមកសើចរហូតហើយសួរម៉ាត់មើល សួរទៀត យប់មិញម៉ោង2 10យប់ម៉ាត់នេះឡាយចុះទៅណា ឆ្នំ ហើយឆ្នំបាច់យកទូរស័ព្ទទៅ អាផ្លូវល្ងិតចង់ងាប់ហើយគាត់យកទូរស័ព្ទទៅប្រចាំងភ្លើងហ្នឹងឲ្យវាភ្លឺ អូយនោមសប្រើអំពូលហ៎ ល្ងិតចង់ងាប់ហ្នឹងប៉ែឲ្យគាត់នោមមិនកើត អាចចុះនោមហើយចុះនោមនោមមិនក៏ស្ងាត់ឆឹងចុះ ចុះចុះប្រងនោមឲ្យដាក់មីក្រូមែន អីអត់ណាក៏ត្រយដែរស្ងាត់ឆឹងហ្មង ពួកឯងនៅសម្រានលើហើយគាត់ទៅនោមនៅក្រោមហ្នឹងពួកឯងលឺដែរ អេលន់ដល់លឺសូលន់ស្លឹកលន់អីណាហើយឡើងស្រាប់ដល់ត្រកចុងក្រោយទៀតតក់តក់តក់អញដឹងអញដឹងទៀតហ៎ អើយពុកឯង បាទទៅស្អាតស្ងាត់ឆឹងហ្មងគឺសូតែសឹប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 អង្ស័យហើយឥឡូវបើទៅនោមមិនក៏ឆ្កែអត់ព្រុស ហើយចុះបើឯងមិនទៅសួរឆ្កែខ្លួនឯងទៅ អញសួរឆ្កែវាមិនស្ដីអាឆ្កែរឹករឹកហើយចាំស៊ីបាយទៀតហើយហើយខ្ញុំអេប៉ាសួរខ្លួនឯងទៀតមិនក៏ម៉ាក់ខ្លួនឯងរាល់ថ្ងៃមានចំណាំមើលហ៎ មួយថ្ងៃពេលហូបបាយម្ដងភ្នែកដៀងចេះដៀងចេះរកប្រុសហ្មង ហើយគាត់ហើយអីលោកើយហើយហូបបាយផងអញចឹងតែចឹងទៅបាច់មើលបាច់អីនៅត្រង់ភ្លឹងចឹងទៅបាច់ឲ្យងាកឆ្វេងងាកស្ដាំអីទេចឹង វាវាមិនចឹងទៅ អូចឹងពេកពេកដែរ មានទេបែង ហើយឥឡូវទៅលោកក្រម៉ែឯងទៅដើរទៅផ្សារស្អីចេះពេលចឹងទៅឯងមិនមិនសញ្ញោប្រុសមែន កើតស្រែង កើតស្រែងអញក៏មិនដឹង នេះនេះនេះគាត់ប្រាប់ខ្ញុំហ្នឹងគាត់ទៅតាមស្រែងពីអ្នកខ្ញុំ ប្រាប់អញច្បាស់ជាងនីឡាអីទេនោះសប្លុកអញទេ ខ្ញុំ អញដឹងអញអញមិនដែលឃើញឥឡូវម៉ាក់តាណាបាត់ទៀតដែរ ណោះឃើញនៅក្រោយដាក់បាយជូរធ្ងន់អឺអឺហ្នឹងធ្វើអីគាត់ចា ហ៎ ចាយោ អូណាក់ណាក់អង្គុយអីហ្នឹងនឹកតា អូយអូយចុក ចង់ជួបគាត់ណានេះអូនកាបែកកាបែកពីគាត់មកថៅបានមកសើថៅគាត់បានមកសើ មែនអាណាតែរកបងឯងហ៎ឯងចុកស៊ីមកណា ចឹងណា អាណាគេញ៉ាំអាណាគេ ខ្ញុំតែទៅបងធីនៅអាមេរិកសូមជួបឆ្កែគាត់ Hello dog ឆ្កែគាត់ហ្នឹងវាគួរឲ្យស្រឡាញ់ ហើយទៅណាធ្វើខ្លួនទៅណាហ៎ធ្វើខ្លួនទៅណា ទៅផ្សារទិញម្ហូបហ្នឹងឯង អូទៅផ្សារវាយសើខោខ្លីអាវខ្លីចឹងហើយប្រុងមក ទៅផ្សារទៅទិញម្ហូបហើយជាពិសេសហ่าខ្ញុំទៅដើររកទិញណែទឹកត្រីដែលមានជាតិដែកព្រោះអីយើងវាអស់ហើយធ្វើខ្លួន អត់មានរឿងមកអត់មានរឿងមកស្លៀកចឹង វាអន់បំផុតណាស់នៅផ្ទះ អត់ឲ្យទៅអត់ឲ្យទៅអត់មានរឿងមកដើរបង្ហាញសាច់ផ្លែផ្លែបានទេ ទេខ្ញុំទៅផ្សារទិញម្ហូប ហេស្លៀកចឹងមែនមិនចាំដល់ផ្សារអត់ផុតខាងភ្លេងទេ ហើយស្លៀកចឹងទៅផ្សារវិថីគេស្លៀកគ្រប់គ្នានៅផ្ទះសោះ ដៃចុចអស់ប្រភ្នែកមើលនេះមើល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 ឡូនេះ ហើយគេមើលមើលទៅយើងស្អាតគេមើលចឹងហើយ យកកៅយកកៅប៉ា កៅ កៅស្អីហើយទៅយកមកក្នុងកែយកមក ចេះចោលឯងទៅរកប្រុសទាំងកោតកដាថ្ងៃចេះអាណាទៅរកបើគេចេះរករយំតិចមិនគេទៅ អើអើនិយាយចន់ណា ខ្ញុំចង់និយាយថាបើគេចង់ទៅរកតែនេះគេស្មោះត្រង់យើងគេស្មោះត្រង់ជាមួយអត់ចេះស្មោះមួយគេ អត់ទេអត់ហើយ បានតែគេក្បត់ហ្នឹងមិនត្រូវ ខ្លីគឺមិនឲ្យទៅដាច់ខាត ហើយស្អីហ្នឹង កៅគាត់ហ្នឹងក៏ចង់ឲ្យម៉ែងពាក់ បើមកចឹងកុំស្ងឹមមកទៅ ខ្ញុំស្លៀក អត់មានរឿងទេ ខ្ញុំប្តីអូយពាក់ទៅមកឲ្យគាត់អស់ចាណាទៅពាក់ខោ ប្រុសអត់មានទេខ្ញុំប្តីយើងមិនសិនខ្ញុំត្រឹង600ត្រឹងណា600អីអកក្រងអញចេញទេក្នុងខាងវាខាងស្រីស៊ីហើយទៅបាត់អស់លីង ចេះលើ ទៅមកពាក់ មិនចឹងមកទៅទេ សាំ អត់មានមកចេញដើរឲ្យកូនកំមុំឲ្យធ្វើលិចលើលិចក្រោមស្អីនោះលៀអានឹងមិនឲ្យទៅ នៅអាវ លៀហើយបាត់ខោទៅលើ រូតណន រូតបាយមកម្នាក់ ណាបាយមកទៅ គាត់បាក់ក៏ចង់ចាញ់ឃើញដែរ អឺខោបាយគាត់ពាក់ល្មមអីហ្នឹង បាយទៅ ចាន់ហួហេតុពេកហីជលប្រចាំចឹងតែឯងព្រមយកចាក់សោទុកណា បបអាណាយកបាត់ខានស៊ីខានចុកចិត្តដល់ខែកដឹកហើយដល់ដល់ខែនិយាយអញទៅសា ទៅសាញដែរឃើញ ណែអត់មានរឿងអាវវាទេអាវ ហើយមកឯងអត់បិទទេ អត់មានរឿង ឯងបើបាក់ពេកដាក់ពុកមាត់ហ្មងមក ហេកុំចេះ ទៀតហ្មងទៅ បិទកអាវស្រួល ហើយឲ្យទៅសាស្លៀកចឹង បិទកអាវស្រួលកុំតប៉ែជាមួយអញស្រឡាញ់ប្រពន្ធមិនធ្វើចឹងតែមានមកលិចលើស្មើក្រោមទេអត់ទេនៅតែគេឃើញមុខដែរ ខ្ញុំជួយមក បីពាក់អាវចាក់ខោនៅឃើញមុខដែរ ពាក់មក ឯងទៅសុំទៀនទៅសុំទៀនគេមែនហ្នឹង អត់មានឲ្យដើរចេញមុខទេ ពាក់មកពាក់មកទៀត គេឃើញមុខអត់ដែរ ទៅពាក់ទៅកុំឲ្យគេឃើញមុខម៉ែងទៅម៉ែងមុខស្អាតចឹងណា អូយថប់ដង្ហើមណាឯងណា នៅមុខនៅឃើញថ្ងាសទៀត ពាក់មួកទៀត យកមកវាអាណាស្គាល់ហ្មង ហើយឯង កុំចេះ ទៅចោល ឯងជ្រុលពេកយកឡាំងនឹងគ្រប់ក្បាល អាយ៉ាកញ្ចក់ជើងក្រហមទុំ ស្បែកជើង វាអើទៅផ្សារទៅទិញទឹកត្រីទេបាច់ទៅលុយទេ ខ្ញុំហួចចិត្តឯងណាហើយប្រចាំប្រពន្ធប្រចាំហ្មងហ្មង អត់វាអត់អាដាឃើញទេអត់មានឲ្យស៊ីម2ស៊ីម3ទេអញស៊ីបងអញក្រទុកស៊ីទៀតអត់មានឲ្យគេស៊ីទេ ងាប់ឲ្យម៉ែធ្វើចឹងទៅដូចអ្នកលក់ត្រីចឹងនេះ បាទលើអើយបាទលើបាទលើដល់ ឯងឲ្យខ្ញុំទៅផ្សារទៅចឹងខ្ញុំទៅទៅឲ្យនីឡាទៅខ្ញុំឈប់ទៅខ្ញុំដេកទៀត ឲ្យខ្ញុំទៅក៏បាន នីឡា អីនីឡាទៅផ្សារ អេយកអត់ឲ្យជាង អ្នកលក់ត្រី ឥឡូវចេះបើម៉ាក់គាត់ឯងទៅឯងទៅផ្សារទិញទឹកត្រីទឹកស្អ៊ឺដែលមានជាតិដែកយ៉ាត់ច្រឡំណាមានបិទរូបម្សាយក្រហមអាហ្នឹងបានទឹកត្រីមានជាតិដែកលឿតោះទៅណាបើមកទៅ បើខាងសិនដល់ម៉ោងបើខាងលក់ទឹកត្រីអាណាទឹកត្រីអើយទឹកត្រីអើយទឹកត្រីមានជាតិដែកឆ្ងាញ់ ឈៀងបត់ឡូវអត់បានជ្រៀងអត់អស់ចិត្តហ្មងសាងភ្នោះចោនសាងក្បនឲ្យផុតសម្បត្តិណាតណ្ហាចឹងព្រោះហើយព្រោះ អេស្អីគេអាសាងភ្នោះស្អីអា វាគេបួសបាត់ហើយបងឥឡូវ អេណាគេបួសណាគេបួស គុណលីសាហ្នឹង គេទៅឈុតណាក៏ដែរឲ្យតែបាន ខុសត្រូវហ្មង ឈុតណាក៏ដែរឲ្យបានចេញដល់ឈៀងបត់ហ្មង ឈុតយាយឈុតឈុតនេះអាឡែមនេះ អេលក់ទឹកត្រីមែនបែបបានថតកុនណា ឃើញថតកុនបងប្អូនពីរនាក់សិតអីណា គាត់ ជាអារម្មណ៍ ណែ Two Brother ជាមួយយាយតយអស់ទាស់មកថតមួយឈុតហ្នឹងអាពួកគេមិនឲ្យលុយក៏ចង់ថតទៀតដែរ ស៊ីអារម្មណ៍យាយឯងឃើញបានផុសក្មេងបឺតមាត់គ្នា ចង់ឃើញពួកឯងមានស្រីក្មេងដែរអូអោបអូ យាយស្រីក្មេងមិញម៉ាក់សនិតប្រច័នងាប់ឡើយ ពូម៉ានិយាយលាក់បាំងអីថតអាមួយឈុតហ្នឹងនិយាយបញ្ចេញចេះទៅអូអស់ទាស់បឺតមាត់យកមកអីអាមួយនោះ ស្អីអាជាងដែក ហ៎ ជាងដែក ជាងដែកអញធ្វើតូបអញលក់ដល់ អូ តូបស្អីគេ ហាវម៉ែផ្សារថ្ងៃនេះឆ្ងាត់មែនណោះ អឺបើកលក់សិនកុំទៅនិយាយ លក់អីលក់បន្លែដែរ បន្លែអើយលក់អត់ដាច់ទេអញចប់ ចាញ់បន្លែអញហើយចាំមើលបន្លែអញ ស្អីគេឲ្យលក់អីគេ ចាំតែមើលទៅ ងាប់អើយ លក់បន្លែស្អីវានោះ តែឯងយកទ្របមួយមកលក់ហ្នឹងចំណេញដែរ ម៉ាពូអញលក់តែប៉ុណ្ណា អានេះលក់ អានេះយកជាហៅវាមកបង្ហាញគេហ្មង អើវាចេះរនឹកឃើញវិញ អញលក់តែប៉ុណ្ណា អរេផ្សារយើងមានជនបរទេសចូលវិញ ចូលមកអេបងទិញទឹកត្រីហ៎អេអូន Hello អេអាចេះនេះហ៎ Hello Hello ចេះជាអង់គ្លេសអត់ ត្រីទឹកត្រី អញចេះទេ ឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់ បរទេសជាឯងឲ្យស្គាល់ទីម៉េចហេអញចេះអង់គ្លេសតិចបាទអញចេះអង់គ្លេសវាគាត់ យយ Now look at the picture on page 43 this picture of the farmer the farm in the county is not in the town this is lesson 6 in the book 1 ស្អីគេណាប៊ុំគេថាម៉េច នេះគឺជាមេរៀនទី6ក្នុងសៀវភៅបុកវ័ន អូ ចេះប៉ុណ្ណាតិចចង់ងាប់ ងាប់ងាប់អញហើយ ណែឈប់ឈប់សួរសិនជើមក អេទិញបន្លែបង ថ្ងៃហ្នឹងទៅកាត់សក់ណានឹងលៀប អេជើមិនទេមិនជើមទេ មែនទេ ស្អាតណាស់ចាំមើលគេហើយចាំមើលអានេះសិននេះស្អីគេ គេស្អីគេ ស្អីគេ លក់ស្អីគេ ម៉ែតា ងាប់អញអើយ អី ស្អីគេ ហើយលក់ស្អី លក់អីគេ ម៉ែឲ្យមកលក់តកួន អូ ងាប់អញអើយ ឯងស្មានស្អីវាមកលក់តកួនដែរ តកួនអើយ អូមកអ្នកចម្រៀង ហ៎ឡូអេអញអញសុំនិយាយមកខាងនេះសងសងសចេញយុទ្ធទៀតបងបងអូមិនមែនខ្មែរណា ខ្មែរអឺស្លៀកពាក់ដូចខ្មែរបាទ អត់ទេជនជាតិបរទេសចូលចិត្តពាក់ខោខ្មែរ អឺម៉ែឡៅ អពលចយអឺ អានេះជនជាតិពលចយ អូ ពលចយណាទៀត ចយឈួតណាអ្នកលោកទីណាឈួតណា ស្អីគេអត់ប្លែកប្លែកហ្នឹងហី អើយ អឡប់ឯអញលោកទីតើនេះ ងាប់យកយកសពុតនេះ ខ្សានេះស្ងាត់ឲ្យជ្រាបហ្មង អើយលក់ទៅវាមាន អីគេ ហេអាធ្នង ស្អីគេ អញមកមិញអើយអាណយធំឪអញណាស់ ឪឲ្យថៃ អាយមើលក្បាលផង អី អានេះវាយ អានោះវាហៅអាយមើលក្បាលផងអាយមើលប៊ីនផង ទៅពីអី គីទៅម្លោកតម្លោកឪអញញាក់ភ្នែកតាំងពីព្រលឹមហ្មងគាត់ថាគាត់មានរឿងហ៎ដូរចិត្តអើយឪអញឪអញអើយ មកមិនតាជើម គាត់បរទេសមកស្រែ អើ អាទេគាត់បបចឹងឆ្លងខ្នល់ចាក់កស៊ូ អើ ខ្នល់គេខ្នល់ជាតិឆ្លងខ្នល់មកអាខ្នល់ជាតិឬខ្នល់មិនឡានម៉ូតូច្រើន អើយឡានបើកលឺលឿនអាផ្លូវស្អាតហ្នឹង គាត់បរទេសបរទេសឆ្លង ឆ្លង អីក៏ចៃដល់ម្ល៉េះហើយអាកុងតឺន័រ2តមកមកហ៎មកដៅឪអញហ្មងមកដូចចិត្តចឹងអូមកខ្ទេចខ្ទេចអាទេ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 វល់មកអាទេ ងាប់អស់ហើយហ្មង ត្រូវតែមនុស្សទៀត ត្រូវមនុស្សទៀត ងាប់បាត់ហើយអើយ ដាក់ឡើង ទៅឲ្យងាប់បាត់អាជើមទៅមើលឲ្យអាជើមមក អត់ទេ អីគេ មិនឪអញណា ឪណាគេចុះ ឪអញហ្នឹងអឺ ងាប់បាត់នេះឪអញមែន ឪអញទៅផុតហើយនៅតែឪវាទៅក្រោយ អើយ ភ្លើ អូ និយាយលេងសើចនិយាយមែន អញសពទេអី អត់សមទេមែនដែរតែមើលឪអញឈួតចឹងឪអញបោះទេទៅផុតឪអញនៅថ្លែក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 ្រោយហ្នឹង ហើយមិនទេសួរ ហ៎ ទេសួរមើល តែទេសួរអូនសិន តិចងាប់មែន អឺជប់អញទេសួរទៅហៅឡូម៉ាច់ឪហ៎អើយអាមួយជូមើលអាមួយមែន អីអញ មែនអើយមែន ឪអញថៃ ទៅទៅចៃ ស្អីគេ មែនឪអញទេ ស្អីគេ ឪឯងតា ភ្លើ ដែរឡា ថ្ងៃងាប់ឡូវឯងឪអញកាត់សិន8ណា គេឪវិលជុំ ហើយអត់លក់អីគេលក់ទឹកត្រីណា ទឹកត្រីទឹកស៊ីអ៊ីវអី ទឹកត្រីទឹកស៊ីអ៊ីវនេះ អូ លក់ឆ្ងាយឆ្ងាយ ឆ្ងាយអីលក់តំណឹងដាច់ មិននេះមកខ្ញុំជួយលើកដាក់ឲ្យ អើលើកមិនទេដាក់តំណឹងឯង អាទឹកត្រីទឹកស៊ីអ៊ីវអាហ្នឹងអាមានជាតិដែក មីងមើលបន្លែ ទីបន្លែចា មីងមីង អូយអីចឹងបន្លែទៅដល់ ណែណែកុំមកខ្លាចខ្លាច លេវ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 ជ្រុយជ្រុយ តែលក់ផ្ទីមកមើលអីលាវហ្នឹង ឃើញបជ្រុយ ចេះណា បិទមីងកុំឲ្យគេឃើញ ណាឯងអាជើមឯងក្មេងបាត់អត់ទាន់សមអញចាំបាត់សម ណែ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  បាយទុកគ្រាន់មើលថៃ ម៉ែ មីង ហ៎ មីងទិញឡងអីជើផ្លែក អត់ជីទេអាខ្ញុំជីឡើងកាត់អស់ ឡងអីជើផ្លែក ថៃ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  មីងខ្ញុំខ្ញុំចេះតែ មិនមិនមីថតដល់មីថតថត ឯងនេះវាខំខំតាម ហើយញ័រញ័រមីង ហើយស្លេកស្លេកហ្នឹង គេឲ្យស៊ីអាជាតិដែកហ្នឹងមី អូមីនាងឯងទិញ មីខ្ញុំចង់ទិញអាទិញទឹកស្អ៊ីវហើយទឹកត្រីហ្នឹងមី ណាទិញទឹកស្អ៊ីវទឹកត្រីរបស់មីងជាតិដែក យកទៅហូបទៅ ហូបទៅ ហូបហូបទៅហូបទៅស្អាតដូចមីងឯង អើស្អាតតា មើលមើលផ្លាកគេឲ្យច្បាស់នេះ នេះគេដប ធំ នេះខ្ញុំក៏ជាតិដែកដែរ អាដបធំនេះខ្ញុំទិញគ្រប់ នេះនេះនេះដបធំ ខ្ញុំយកខ្ញុំយកតា អាយកទៅយកទៅយកទៅ អើខ្ញុំយកតាពីរដប ហ្នឹងហើយ យកទៅហូបទៅ ក្មួយយកទៅហូបទៅ ដៃខ្ញុំក៏ចង់ដែរ ស្លេកស្លេកហ្នឹង អាហូបទៅ អឺអឺអឺគ្រប់ហើយមីង ហូបទៅមានឈាមមានជាប់វិញ គូខ្ញុំក៏ជាដៃដែរទៅ នេះក្នុងនឹងសិតតែដៃគោល ដៃសុត ស៊ីមកទៅ ស៊ីមកស៊ីទៅ ហើយអ្នកលក់តកូននេះដូចតារាចម្រៀង អត់ទេ កុំឲ្យខ្មាស់អ្នកលក់ម៉ាំ តែថាស្អប់ អត់ទេចុះ មិញអឺទៅយកទៅហូបទៅ មិញឯងមិញឯងមិញឯងច្រាស់ទីហ៎ បាទ នេះនិយាយចឹងណា វាលក់អី គាត់ចាំមកមួយសាទៀត ចាំមកមួយសាទៀត មិញឯងយកឲ្យប្តីមិញឯងសៀកៃបការរស់រវើកណែ អើមកគូដាក់តំណង បាទ វាអត់មានអ្នកទិញសោះ ខ្ញុំលក់ទឹកត្រីដាច់ណា ជួយទិញម្នាក់ម្ដងទៅហូបហ្នឹង ពេលចង់វល់វល់ យាយអើយ យកទឹកត្រីទឹកស្អៀវខ្ញុំពីរដបមក អូនេះឡាទិញចា គេម្នាក់ម្នាក់ធាទឹកត្រី ណែកូនណា ហើយស្អីណាលក់តកួននេះក៏មកជ្រៀងហ្នឹង តកួនតា ណែណែណែ អេអញអ្នកកាត់សក់ អើអ្នកកាត់សក់អីគេមកកាត់សក់អី វាស្លៀកឲ្យប្លែកហ្នឹង បាទ លក់ឡៃផ្សេងហើយ តើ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 អឺអឺ លក់បាច់ដល់ហើយ មកដល់ហើយ ដល់សល់ពីរដបប្រហើយដែរ យាយតយឡាញ់គ្នាអី អីអញទៅលក់ណា ចាំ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  មកឯងអញចង់សាកចាំម្ដង ថ្ងៃទៅធ្វើបាយ មកនៅរស់រវើក អាជើម ឯងកុំចង់លោមួយចាស់ ប្រយ័ត្នណែប្រយ័ត្នចត់បាយអូន អាជើម ប្រយ័ត្នដើរអត់រួច អ៊ីសុយតយ អាជើមអាជើមប្រយ័ត្នលង អញ អញថាតែចូលដណ្ដៅហ្នឹងជ្រៅណាស់ អញប្រាប់ប្រយ័ត្នលងណា អាឯងកុំចេះពេក ឯងទៅមានតែហែលទេ ឯងសល់ពីរដបណាប្រហើយហ្មង អាពីខ្លួនឯង មិនមិនស្រីទៅ ឯងដាក់មួយមួយមួយ ទៅរួចទេ អាទៅរួចនេះវិញធ្វើឯងអូ បានហើយ បានហើយ បានអាញ័រជើងណា ឯងឯងកើតទេឯង អើយកើត ឯងអើយ មិនមកកុំទៅចោលខ្ញុំឯង មកអីឯង អើមិនទេ ស្លេកទាំងប្តីទាំងប្រពន្ធឯងនេះ មិនបាច់ខ្ញុំឯង ឡូឡូឡូ អឺអូនមានលក់សួតទេ សួតអី ហ្នឹងហើយ សួតយើងនៅហ្នឹងណា សួតខ្ញុំពីម្សិលក្អកធ្លាក់បាត់ហើយ បាទ រើសអត់ទាន់ ឆ្កែស៊ីបាត់ទៅ បាទ ទិញដាក់កើតដែរ បើមានជួយផ្ញើមួយមក បាទ លាយថ្លើមបន្តិចមកទុកឆា ឆា អឺ មិនណា គេលក់សួតមនុស្សរះឯងកុំចេះតែមាន អញអញចាំមួយតែឃើញមុខអាពាក់មី អញវាយដល់ងាប់ហ្មង បងឯងមើល វាឲ្យអញនឹង ទិញទឹកត្រីទឹកស្អ៊ីវយកមកហូប មានជាតិដែកលេងពីណាប្តីពុនអស់ មួយថ្ងៃមួយដប មួយថ្ងៃមួយដប មួយថ្ងៃ3ដប ឡើយឯងស្ពាយទឹកមួយថ្ងៃ2ធុង អញខំប្រឹងលេបទឹកស៊ីអ៊ូទាំងដបទាំងដប ចង់ដាច់ខ្យល់ មានជាតិដែកអីហង ដែកអត់បាត់ហ៎ ចែកគ្នាផឹកឯង ញ៉ុំឯងញ៉ុំញ៉ុំណាញ៉ុំ អញផឹកតែទឹកហ្នឹង2ធុង ស្រក់ខុសមាត់យកហ្នឹង ខ្ញុំចាំបាច់ឯងហាហា គាត់យកឯងអត់អីណា អញថ្ងៃសិលថ្ងៃខំបងស្ងោឲ្យញ័រពីរ អើយ អេ មកមកអត់មានដើរផុតពីខ្ញុំទេ ចាក់ឈោខែនេះអូយអញមកមើលស្អីគេ ដឹងត្រូវបើអញឯង ហើយចុះប្រច័នឯប្រច័នដល់ថាមើលមើលខ្ញុំទៅសួរ ត្រូវបើអញឯង ស្អីស្អីស្អីឯង ប្រាប់អញត្រឹមត្រូវ ជាតិដែកជាតិដែកអញស៊ីអស់ញួរ3 មើលមើលអង្គុយមើលមើលចង់និយាយស្អីគេ បងហើយមុខស្លេកស្លាំងតន់បាត់ទេ លេខនេះឲ្យយកទឹកស៊ីអ៊ីវទឹកត្រីណាញ់ខំស៊ីមួយថ្ងៃ3ដប ណែមកទឹកឯងលបងឯង អាផឹកទឹកមកពោះអញ អត់យល់នឹងបានថាអត់យល់មែនមើលឡើយមកអង្គុយឯងប្រាប់ អត់យល់ម៉េចអត់យល់ម៉េច ឯងប្រាប់អានេះជាព័ត៌មានពិតណា អូយអត់ចាំមែន ចុះឯងដឹងហើយឯងសួរទៅអីអានេះ អញចេះសួរទៅបាក់មុខ 3 4 5ស្លឹកអញទិញចាំដាក់ជើងលើទេមកនិយាយប្រាប់ អឺ អត់ទេនេះជាសារប្រាប់ដល់ពួកម៉ាឯងប្រាប់ដល់បងប្អូនដែរ ហើយមើលអូយ អំពីគុណប្រយោជន៍ទឹកត្រីទឹកស៊ីអ៊ីវដែលមានជាតិដែក តែដឹងស្អីគេជាតិដែកទេជាតិដែកគឺជារ៉ែបាទមួយប្រភេទ មួយប្រភេទ ដែលរាងកាយមនុស្សយើងត្រូវការចាំបាច់សម្រាប់បង្កើតគ្រាប់ឈាមក្រហមបាទនេះព័ត៌មានពិតណាគឺគ្រាប់ឈាមក្រហមមានមុខងារដឹកនាំអុកស៊ីសែនទៅចែកចាយគ្រប់កោសិកាទាំងអស់ហ្នឹងហើយតែណាខ្វះជាតិដែកធ្វើឲ្យយើងនេះស្លេកស្លាំងមើលមកស្លេកស្លាំង ស្លេកចឹងឃើញ នេះញ័រទ្រូងឯនេះ ញ័រញ័រមកញ័រ មើលមើលស្ទាតិចមើលនេះ អញ្ចឹងធ្វើធ្វើមិនឲ្យ មើលញ័រ ហើយរោគសញ្ញារោគសញ្ញានៃស្លេកស្លាំងហើយមានអីគេខ្លះណាញ័រទ្រូងណាហត់ឬដង្ហើមខ្លីខ្លីស្លេកស្លាំងភ្នែកក្នុងតបកភ្នែកស្លេកស្លាំងបាតដៃឃើញទេណាឈឺក្បាលខ្សោយកម្លាំងណា ហើយវិលមុខអត់ ជាប្រការដែលយើងគួរយល់ដឹងណាវិលមុខណា អូវិលមុខអូអូវិលមុខអូ នេះនេះ ចឹងញ័រទ្រូងញ័រទ្រូងឯងក៏ចេះចេះណាចេះ តិចួចបានលឺតិចបានណា មកនេះមកដល់ដូរគ្នាមកណាបាច់លេងរឿងមកដូរមក ថែមលុយអត់ចា ឈួតណាស់ដូរ ថយភាពចងចាំណាភ្លេចភ្លាំងច្រើន អូអញលើភ្លេចមែន អឺ អត់ទុកលុយប្រហែលបាត់ហ្មង ឥឡូវចេះដើម្បីបំបត្តិភាពស្លេកស្លាំងហ្នឹងយើងធ្វើធ្វើម៉េច ធ្វើម៉េចធ្វើម៉េច ដើម្បីបំបត្តិភាពស្លេកស្លាំង អ្នកដែលមានរោគសញ្ញានៃភាពស្លេកស្លាំងគួរតែទៅមណ្ឌលសុខភាពដើម្បីទទួលការព្យាបាលភាពស្លេកស្លាំងដែលបណ្ដាលមកកង្វះជាតិដែកណាអាចព្យាបាលជាមួយនឹងថ្នាំគ្រាប់ជាតិដែកណាការការពារភាពស្លាំងត្រូវបរិភោគចំណីអាហារសម្បូរជាតិដែកណាជាពិសេសទឹកត្រីទឹកស៊ីអ៊ីវដែលមានជាតិដែកហើយអាហារដូចស្អីគេនេះ អូចឹងទឹកត្រីទឹកស៊ីអ៊ីវរឹងប៉ែហ្មងដែកសុតមក មែនទេគេមានសារជាតិដែកក្នុងហ្នឹង អូ ហូបអាហារ តែយើងប៉ុន្តែយើងត្រូវចំណាំណាសារទឹកត្រីដែលមានសារធាតុដែកនេះនេះដបវានេះណាដបវានេះគឺថាមាន logo អនុគណៈកម្មការជាតិនិងរូបទន្សាយក្រហមអាហ្នឹងបញ្ជាក់ថាទឹកត្រីស៊ីអ៊ីវហ្នឹងមានសារធាតុដែកហើយហើយមិនហូបមកទាំងដបទាំងដបទេគេហូបតាម នេះហើយជាពិសេសហ្នឹងឯងដឹងទេជាពិសេសបងឯងស្រីនេះបងឯងចំណាំមើលមានធ្លាប់ចំណាំពេលបងឯងមានពោះមានពុកបងឯងទៅមណ្ឌលសុខភាពអីឃើញគេចំណាំឲ្យអាថ្នាំដែលមានជាតិដែកមកឲ្យញ៉ាំហ៎ហ្នឹងហើយថ្នាំជាតិដែកហ្នឹងហើយយើងទៅពេទ្យណាគឺដូចថាគាត់ឲ្យមកចំនួនបានតែ90ថ្ងៃទេតែបើបងឯងជ្រើសរើសយកផលិតផលណាគង់តែទិញទឹកត្រីហូបតែទិញយកអាមានជាតិដែកមកទឹកត្រីទឹកស៊ីអ៊ីវហ្នឹងយើងញ៉ាំបានពេញមួយឆ្នាំ ពេញបានជាប្រចាំ ខ្ញុំអត់ដឹងខ្ញុំទៅរកអាទឹកត្រីទឹកស៊ីអ៊ីវសញ្ញារូបដែក ហើយណាមួយយើងបានជួយលើកស្ទួយផលិតផលក្នុងស្រុកដែលជារបស់ខ្មែរយើងផងណាយល់ទេបាទហ្នឹងហើយចឹងបាទបាទសូមអរគុណហើយក៏សូមអរគុណដល់អង្គការរាឆាបាទហើយនឹងហ្គេនដែលបានផ្ដល់ជា concept រឿងដល់ក្រុម Compliance CTN បាទសូមអរគុណបាទ បាទសូមថ្លែងអំណរគុណចំពោះក្រុម Compliance CTN បានបង្កបរិយាកាសសប្បាយរីករាយជូនទៅដល់ទស្សនិកជនបានទស្សនាកំសាន្តនៅពេលនេះផងដែរពេលវេលានៅក្នុងកម្មវិធីផ្សាយផ្ទាល់ត្រីកំសាន្តនៅពេលនេះក៏បានឈានចូលដល់ទី